ើ scrolling page ចឹងក្នុងមីនេះយើងបង្កើតមួយទៀតគឺបង្កើត scrolling image ទៅពេលដូចអាខ្ញុំ demo ដំបូងហ៎គេចុច net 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 ចឹងទៅវានៅទៅណាស់ពេលយើងចុចមកវិញវាមកវិញណាអញ្ចឹងគេប្រាប់យើងថា the default value in your array should be in my url អញ្ចឹងក្នុងហ្នឹងយើងមានក្នុងហ្នឹងយើងមាន array មួយមាន array មួយខ្ញុំថាទៅមើលមានរៀងមុនវិញស្រួលជាងយល់ហើយអារ៉េអារ៉េយើងអត់ទេចាំឯងថាមើលអា output អា output នៃមានរៀងមុនណានេះមានរៀងមុនថាតាមមកនេះគឺ13 13ដែលសាំងធ្វើ14ហើយវាទៅចឹងដែរមែនបានតែអានឯតនទៅលុបចេញហ៎ចាំតើមើលនេះទាំងអស់គ្នាចាំមើលកន្លែង step 1នេះគេប្រាប់យើងថា default value នៅក្នុង array របស់យើងគេឲ្យយើងដាក់ជា my url អញ្ចឹងក្នុងហ្នឹងយើងមានបាររបស់មួយជា array នេះដូចបងខ្ញុំមានបាររបស់មួយជា array ឈ្មោះថា favorite ដើម្បី store អាទាំងអស់ដែលយើងបង្ហាញនៅកន្លែងនេះអញ្ចឹងក្នុងហ្នឹងគេឲ្យយើងដាក់ time តម្លៃរបស់វាគឺជា my url ហើយគេប្រាប់យើងថា the large text area need to be changed to anime អញ្ចឹងកន្លែងនេះកាលមក text area កន្លែងនេះហ្នឹងមិនមានយើងនឹង text area មែនអត់អញ្ចឹងគេឲ្យយើង change អាហ្នឹងទៅជា image អញ្ចឹងយើងលុបអានឹងចោលមកអា text area នឹងចោលចូលទៅក្នុង design mode ហើយលុបអា text area នឹងកន្លែងនឹងចោលហើយ drag យក image យើងដាក់កន្លែងនឹងវិញយក image យើងមកដាក់កន្លែង position នឹងវិញមកហើយ instead of setting the text you will need to be you will now be using set image url to set the url of image អញ្ចឹងតាមពីមុនយើងប្រើ set text ដើម្បី set កន្លែងនេះព្រោះអីកន្លែងនឹងជា text area ប៉ុន្តែឥឡូវដោយសារវាជា image ចឹងគេឲ្យយើងប្រើ command set image url វិញដើម្បី set image ចូលក្នុងប្លង់ហ្នឹងអញ្ចឹងដល់ពេលទៅកន្លែង do this គេប្រាប់យើងថា set the default value in array to be image url you might need to take a minute to collect a few if you didn't prepare any solution អញ្ចឹងគេប្រាប់យើងថាឲ្យយើង set a default group នៅក្នុងហ្នឹងឲ្យទៅជា image url អញ្ចឹងឃើញពេលយើង run មកឃើញមាន image ខ្លះហ៎នេះដោយសារអីខ្ញុំបង្កើត array មួយ favorite ហើយទៅពេលហ្នឹងខ្ញុំដាក់ item ចូលទៅវា3ខ្ញុំដាក់ group ចូលទៅក្នុងវាហ្នឹងមាន3នេះមាន3 line នេះអញ្ចឹងខ្ញុំ item 3ហ្នឹងគឺជា image url ខ្ញុំជា default value ហើយទៅពេលហ្នឹងនៅក្នុង design mode គេប្រាប់យើងថា delete text area and replace it with image ដូចមិញនៅខាងលើមិញហ្នឹងHi, in your function that update the display, replace set text with the set image URL. Replace it how? Test the app to confirm that it now serving the image in your array. Okay, toàn này. Toàn này. Toàn này, bộ bài đang đợi chứ anh.